រឿងកូនស្រីអ្នកមានបើកបុកគេស្លាប់កាលណាស្លាប់ជីវិតមនុស្សវាចូលទៅក្នុងការស៊ើបអង្កេតល្មើសព្រហ្មទណ្ឌសំណងរដ្ឋបវេនីគឺនៅតែបន្តក៏ប៉ុន្តែมันអាចយកសំណងរដ្ឋបវេនីយកលុយទៅសងជីវិតទេសូមអំពាវនាវឲ្យរាជការផែនដីមេត្តាស៊ើបអង្កេតល្មើសបុកស្លាប់មនុស្សនេះឲ្យមានសេចក្តីយុត្តិធម៌ក្នុងសង្គមហើយនឹងសូមរាជការខំប្រឹងកាត់បន្ថយជាអតិបរមានៅទោសទណ្ឌដែលចូលក្នុងអំពើពុកអលួយ ដែលអ្នកមានលុយយកលុយមកទិញជីវិតមនុស្សឲ្យជនល្មើសរួចខ្លួន នាងមួយដែលបុកគេស្លាប់នេះ ដែលពន្យាពេលមិនតាន់ឲ្យចាប់ខ្លួនបានរហូតដល់ថ្ងៃនេះនេះ គឺនាងនឹងច្បាស់ជាមានតកតងនឹងជាតិសុរាដូច្នេះហើយត្រូវពិនិត្យមើលឲ្យច្បាស់លាស់ហើយត្រូវធ្វើម៉េចកុំឲ្យមានការសងសំណងរដ្ឋបវេនីជំនួសជីវិត ពីព្រោះជីវិតគឺជាល្មើសព្រហ្មទណ្ឌសូមរាជការជួយ។